ាយការណ៍របស់ក្រមមន្ត្រីនៅក្នុងខេត្តបន្ទាយមានជ័យគឺបានបញ្ជាក់ឲ្យដឹងថាគឺពួកគេបានឃាត់ខ្លួនជនអន្តោប្រវេសន៍វៀតណាមបានចំនួន22នាក់ហើយនៅក្នុងខែសីហានេះបាទជាខែសីហាមិនទាន់បញ្ចប់ទេប៉ុន្តែគិតមកដល់ពេលនេះបាន22នាក់ហើយបើគិតពីដើមខែសីហាមកដល់ពេលនេះក្រមមន្ត្រីនគរបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថារយៈពេល10ថ្ងៃបាទគឺបានឃាត់ខ្លួននៅជនអន្តោប្រវេសន៍វៀតណាមបានចំនួន22នាក់នៅក្នុងខេត្តពីយប់មួយនេះហើយបានបញ្ជូនពួកគេទៅកាន់ស្រុកកំណើតវិញហើយលោកអោលុនស្នងការរងទទួលបន្ទុកអន្តរប្រវេសន៍នៃស្នងការនគរបាលខេត្តបន្ទាយមានជ័យបានយ៉ាងថាប្រតិបត្តិការនោះគឺផ្ដើមកាលពីថ្ងៃទី5រហូតដល់ថ្ងៃទី14សីហាកន្លងទៅដោយចោះជំរឿនចំនួន3លើកហើយក៏បានរកឃើញជនអន្តរប្រវេសន៍វៀតណាមទាំង22នាក់នោះរស់នៅដោយគ្មានច្បាប់ទម្លាប់បាទទាំងស្រុងនៅលើទឹកដីនៃខេត្តបន្ទាយមានជ័យបាទតាមលោកអោលលួនថាការចោះជំរឿនដើម្បីស្វែងរកមុខសញ្ញាជនបរទេសរស់នៅខុសច្បាប់ដែលតាក់ទាញមានការគ្រប់គ្រងខ្លាំងក្លាពីសាធារណជនខ្មែរនេះក្រុមរបស់លោកនឹងបន្តអនុវត្តឲ្យដូចភ្លៀងរលឹម